មកចាស់បំណុលបានរឹបអស់ភូមិមកឫសដល់ប្រណិតបាចំនួន2កន្លែងស្ថិតនៅលើកម្ពូលភ្នំបានៅទីក្រុង Hong Kong ដែលជាកម្មសិទ្ធិរបស់លោកបា Huy Ka Yan ដែលជាប្រធានរបស់ក្រុមហ៊ុនអចលនទ្រព្យរបស់ចិនដ៏ធំបាគឺបាគឺដែលមានឈ្មោះថា China Evergrande បាទហើយនេះគឺជាការបារាជ័យរបស់ចុងក្រោយបងអស់ចំពោះមហាស្ថិអចលនទ្រព្យរបស់ចិនដែលបានជួបវិបត្តិដល់ធ្ងន់ធ្ងរមួយនេះ នេះបតាមការជ ểm ចាយដោយសារប្រមានអន្តរជាតិធំធំជាច្រើនបាទហើយឥឡូវនេះក្រុមការងារសារប្រមាន Digital Kem Bonomics សំអិតលលើរឿងរ៉ាវនេះដោយតទៅបាទប្រព័ន្ធផ្សព្វផ្សាយ Hong Kong KH01 បានរាយការណ៍កាលពីថ្ងៃពុធថាផ្ទះតាំងពីនេះស្ថិតនៅទីតាំង The Peak ដែលជាសង្កាត់ដល់លបិលលបាយបំផុតមួយនៅក្នុងទីក្រុង Hong Kong នឹងមានតម្លៃសរុបជាង1,500លានដុល្លារ Hong Kong ដែលប្រហែល192លានដុល្លារអាមេរិក ហើយផ្ទះនេះនឹងត្រូវកាន់កាប់ជាផ្លូវការដោយម្ចាស់បំលក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះបើតាមឯកសារដែលគេបានដាក់ទៅក្រសួងដែនដីទីក្រុងហុងកុងម្ចាស់បំលគឺជាក្រុមហ៊ុនសិជីវកម្ម ORIX Asia Capital ដែលបានចាប់ចាយអ្នកទទួលយកផ្ទះដែលនៅជាប់គ្នាទាំងពីរនេះរួចរាល់ហើយហើយឯកសារនេះបានបង្ហាញជាតិថាលោកហ៊ួយ បានដាក់បញ្ចាំផ្ទះដោប្រណិតទាំងពីររបស់លោកនេះជាមួយនឹងក្រុមហ៊ុន Orick Airsea Capital LTD នៅក្នុងខែវិច្ឆិកាឆ្នាំ2021សម្រាប់កម្ចីទិញផ្ទះចំនួន141លានដុល្លារអាមេរិកសូមរំលឹកថាកាលពីខែវិច្ឆិកាឆ្នាំមុនផ្ទះមួយកន្លែងទៀតរបស់លោកហ៊ួយដែលស្ថិតនៅក្បែរផ្ទះដោប្រណិតទាំងពីរនេះក៏ត្រូវបានរឹបអូសដោយធនធានគយសំណង់ជិនផងដែរ ក្រុមហ៊ុនអចលនទ្រព្យជិន Evergrande កំពុងប្រយុទ្ធប្រឆាំងនឹងញត្តិទៀមទារសំណងមួយទៀតដែលគេបានទុកពេលឲ្យដោះស្រ័យរហូតដល់ថ្ងៃទី5ខែធ្នូដើម្បីបញ្ហាញពីសំណើរៀបចំរចនាសម្ព័ន្ធសម្ពងបំណុលថ្មីឲ្យបានច្បាស់លាស់បើមិនដូច្នោះទេក្រុមហ៊ុននេះនឹងប្រឈមមុខនឹងការរំលាយចោលទាំងស្រុងតែម្ដងទ្រពសកម្មសំខាន់សំខាន់របស់ក្រុមហ៊ុននេះនៅទីក្រុងហុងកុងរួមមានទីស្ដីការកណ្ដាលនិងដីឡូតាមទីចុណ្ណបត្តិដោះធំទលំទលាយមួយចំនួនត្រូវបានមជ្ឈមបំណុលរົບអូកាលពីឆ្នាំមុន បន្តពីក្រុមហ៊ុននេះបានជំពាក់បំណុលសាធារណៈដោយសារមានវិបត្តិសាច់ប្រាក់